ដូចជាបន្លែឬក៏ផ្លែឈើដែលនាំចូលពីបរទេសចា៎ហើយអរគុណហើយអរគុណទៀតសម្រាប់បងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំចា៎សូមកុំភ្លេចជួយចុច Like និង Subscribe ទៅលើ Channel របស់នាងខ្ញុំផងអរគុណច្រើន